បាទគោរពជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែរខ្ញុំសូមចេញវីដេអូនិយាយអំពីអឺទុរេនវគ្គការរីកកន្ទុយជះបាទវគ្គនេះដែរគឺការគ្រប់គ្រងទឹកគឺសំខាន់បំផុតគឺយើងដាក់ទឹកបើយើងដាក់មិនត្រឹមត្រូវគឺកន្ទុយជះហ្នឹងវានឹងធ្លាក់វាអាចលើសទឹកបាទហើយសម្រាប់នៅកន្ទុយជះដែលមិនទាន់ខ្លោចចេះយើងបន្ថយទឹកតាំងពីផ្កាចាប់ដើមរីកគឺយើងដាក់តែ5នាទីមួយថ្ងៃរំលងមួយថ្ងៃហើយយើងតាមដានមើលបើផ្កានឹងវាបាសចេះមានថាទឹកយើងវាច្រើនហើយយើងដាក់ថយតែបើផ្កានឹងវារៀងញោបចុះអានោះមានថាវាល្មមបាទហើយសម្រាប់វគ្គនេះដែរយើងត្រូវបាញ់អាហារបំពន់ដូចជាកាល់ស្យូមបូរ៉ុននិងការពារសត្វល្អិតដើម្បីឲ្យផ្កាហ្នឹងវាមានតងស្វិតនិងវាឆាប់រីកលូតលាស់ថ្លោះបាទហើយបន្ទាប់ទៅពេលដែលផ្កាវាចាប់ផ្ដើមខ្លោចខ្លោចកន្ទុយជះវាចាប់ផ្ដើមឆេះក្រៀមក្រៀមចេះយើងអាចតម្លើងទឹកវិញបានហើយយើងតម្លើងមក10នាទី10នាទីមួយថ្ងៃម្លងមួយថ្ងៃទៅតាមដានវានៅពេលដែលវាឡើងទៅដល់ក្តាប់ប៉ិនម្រាមដៃយើងអាចឡើងទៅ20នាទីថ្ងៃម្លងមួយថ្ងៃនិយាយទៅយើងឡើងរហូតឡើងឡើងតាមយើងឡើងតាមមើលស្ថានភាពផ្កាដើម្បីឲ្យវាកាន់ដប់ព្រោះទុរេនវាការដាក់ទឹកគឺសំខាន់ព្រោះតែយើងអត់ចេះដាក់គឺវាធ្លាក់អស់ធ្លាក់កន្ទុយជះនឹងអស់តាំងពីផ្ការីកមកនិយាយទៅវាពិបាកថែបាទនេះបើពេលដែលវាប៉ិននេះវាប៉ិនម្រាមដៃឆេះខ្លោចចេះអាហ្នឹងយើងអាចតម្លើងទឹកហើយយើងដាក់10នាទីថ្ងៃម្លងថ្ងៃបាននេះវាឡើងប៉ុណ្នេះវាឡើងប៉ុនកូនដៃឡើងប៉ុនកូនដៃយើងអាចថយខ្ញុំដាំក្បែរផ្ទះដែរទេសម្រាប់ហូបតែខ្ញុំចេញវីដេអូដើម្បីឲ្យបងប្អូនដែលមានទុរេនដែរគាត់បើកមើលទៅគាត់ដឹងគាត់យល់ពីរបៀបថែទាំដែរព្រោះខ្ញុំធ្លាប់ធ្វើឆ្នាំទៅខ្ញុំធ្វើបានខ្ញុំផ្ដាច់ទឹកចេញផ្កាមកខ្ញុំអឺដាក់ទឹកថែមកតាមបទពិសោធន៍ចឹងមកឃើញថាបានឥឡូវខ្ញុំចេញវីដេអូនេះគឺប្រាប់ពីរបៀបធ្វើដូចខ្ញុំធ្វើពីឆ្នាំទៅឃើញថាវាបានផលបានផ្លែមានដើមនេះទៀតដូចគ្នាដើមនេះការតម្រិចព្រឹកមិញខ្ញុំដាក់ទឹក5នាទី5នាទីថ្ងៃម្លងមួយថ្ងៃនិយាយទៅវាមានជ្រុះមាននៅប៉ុន្តែបើយើងដាក់ទឹកលើសវាជ្រុះអស់តែបើយើងដាក់ទឹកត្រឹមត្រូវវាជ្រុះហើយនៅខ្លះការច្រើននេះការកន្ទុយជះច្រើនណាស់វគ្គនេះដែរវាសំខាន់ត្រង់ថាយើងត្រូវតាមដានវាកុំឲ្យវាធ្លាក់ យើងត្រូវមើលតើវាបាសខ្លាំងយើងថយទឹកតែបើវាបាសល្មមទេតងវាមិនសូវជាខៀវទេអាហ្នឹងទឹកវារៀងល្មមហើយតងវារៀងរៀងពណ៌វារៀងដូចកវានេះតែបើវាឡើងខៀវខ្លាំងបាសខ្លាំងវាវាលើសទឹកអានេះវាមានជ្រុះជ្រុះខ្លះនៅខ្លះព្រោះវាច្រើនពេកតែបើយើងបាញ់ថ្នាំត្រឹមត្រូវយើងដាក់ទឹកត្រឹមត្រូវវាសឹងតែមកកញ្ចុំវាហ្នឹងវាមិនសឹងតែមិនជ្រុះវាជ្រុះ1 2អីហ្នឹងកាលឆ្នាំទៅខ្ញុំធ្វើទៅវាឃើញថាជ្រុះតិចតែឆ្នាំនេះវាអាកាសធាតុរៀងប្រែប្រួលនិយាយទៅយើងអត់អាចកំណត់ដូចគ្នាបានទេយើងមើលទៅតាមអាកាសធាតុបើថាអាកាសធាតុហ្នឹងវាប្រែប្រួលឬមួយក៏វាត្រជាក់ក្តៅត្រជាក់យើងត្រូវតាមដានជាក់ស្ដែងយើងអត់អាចថាតំបន់យើងដូចគ្នាបានទេព្រោះតំបន់ខ្លះគាត់ទឹកដាក់ទៅគាត់ដីគាត់ឆាប់ស្ងួតឆាប់ខ្សោះហើយបើដីខ្ញុំដីក្រហមនៅខាងខេត្តព្រះវិហារនៅសយ៉ងកោះកេរឃើញថាវាវាដាក់ទឹក5នាទីវានៅសើមម្លងមួយថ្ងៃនៅសើមអញ្ចឹងខ្ញុំបន្ថយថ្ងៃទៅខ្ញុំដាក់មួយថ្ងៃម្លងមួយថ្ងៃអញ្ចឹងទៅហើយនេះក្តាប់ក្តាប់ប៉ិនកូនដៃអាហ្នឹងអាចឡើងបានទឹកដាក់វាប៉ិនកូនដៃនេះដាក់វាចាប់ដើមថ្លោសតែវាយើងដាក់ទឹកច្រើនទៅវាបាសយើងបាសច្រើនខ្លាំងតែវាមិនអីវាជ្រុះហើយវានៅខ្លះវានៅ2វានៅ3អីចឹងទៅព្រោះរេនវាបើយើងប្រើថ្នាំបំពន់ដិតដល់វាមិនងាយជ្រុះទេវាវាជ្រុះ1 2អីហ្នឹងប៉ុន្តែវាអាស្រ័យលើអាកាសធាតុបើអាកាសធាតុអំណោយផលវាវាយើងប្រើថ្នាំទៅវាល្អនៅច្រើនប៉ុន្តែបើវាមិនអំណោយផលហើយយើងប្រើថ្នាំល្អប៉ុណ្ណាក៏នៅធ្លាក់ដែរធ្លាក់អស់គឺវាដូចកន្លែងខ្ញុំអញ្ចឹងគឺវាត្រជាក់អ៊ូអាប់ប្រហែលថ្ងៃនៅខែ2នេះតាំងដើមខែ2ហ្នឹងមកមានត្រជាក់ខ្យល់ថ្ងៃអញ្ចឹងក្តៅអញ្ចឹងយប់ត្រជាក់និយាយទៅវា stress តរៀននឹងវា stress វា stress របៀបដូចថាវាចង់ចេញផ្កាទៀតអញ្ចឹងទៅអាអាចុងចុងមេវាចេញផ្កាមកទៀតមកវាធ្វើអាអាកតុយជីនឹងធ្លាក់យើងដាក់ទឹកធ្វើកំណត់ត្រូវហើយប៉ុន្តែវានៅតែធ្លាក់ដោយសារតែវាដដើមអាហារគ្នាអត់វាអត់ចែកគ្នាអត់ច្បាស់អញ្ចឹងវាអាចចេញក្រោយមកវាដដើមទៅអាកតុយជីនឹងធ្លាក់ធ្លាក់អស់បាទវីដេអូនេះក៏មានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនព្រោះអឺវគ្គតុយជីហ្នឹងគឺយើងត្រូវតាមដានវាចឹងយើងដាក់ទឹកអឺសំខាន់យើងបើតាមអត់ពិសោធន៍ខ្ញុំនេះខ្ញុំដាក់តែ10នាទីចុះក្រោមអញ្ចឹងព្រោះវគ្គតុយជីមិនតាន់ឆេះហ្នឹងគឺវាប្រយ័ត្នព្រោះតាំងពីផ្ការីកផ្ការីកមកយើងថយយើងដាក់10នាទីឡូមើលអញ្ចឹងទៅហើយយើងមើលដីយើងទៅវាមិនតាន់ស្ងួតទេវានៅបាសអាកតុយជីនៅវាមិនតាន់ឆេះវានៅបាសច្រាងអញ្ចឹងយើងថយទៀតយើងថយ5នាទីអញ្ចឹងទៅតែបើសិនជាវាឃើញថាជ្រុះយើងថយទៀតមើលចាំមើលដល់វាឆេះវាឆេះចុងនោះហើយខ្ញុំដើមឡើងបានហើយអញ្ចឹងអានោះខ្លះមានធ្លាក់អញ្ចឹងខ្លះមាននៅនេះនេះធ្លាក់ទៀតនេះវាឆេះឆេះអញ្ចឹងឆេះយើងឲ្យឡើងបានអានេះវាច្រើនវាចម្រុះបាទអញ្ចឹងជាចុងក្រោយវីដេអូនេះដែរខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណពុកម៉ែបងប្អូនជួយចុចអឺជាវ Subscribe ឬកណ្ដឹងឲ្យខ្ញុំបានធ្វើវីដេអូក្រោយមកទៀតពេលបង្ហោះទៅពុកម៉ែបងប្អូននឹងឃើញបាទខ្ញុំពេលចេញក្រោយៗទៅខ្ញុំចេញពីតាមដានតរៀននេះចាំមើលរហូតដល់បានផ្លែហូបចាំមើលខ្ញុំចេញវីដេអូរហូតបាទបងប្អូនអាចតាមដានវីដេអូបានចាំមើលចុចរូបកណ្ដឹងហើយនឹង Subscribe ពេលដែលខ្ញុំចេញវីដេអូទៀតឃើញទៀតហើយខ្ញុំប្រាប់ពីវគ្គវាវគ្គកតុយជិះនឹងហើយចូលវគ្គក្តាប់វគ្គក្តាប់ហ្នឹងយើងត្រូវដាក់ទឹកមិនបាញ់អាហារអំប៉ុនមិនដើម្បីឲ្យបានផ្លែអញ្ចឹងណាបាទអញ្ចឹងអរគុណជំរាបលា។